ព្រះធម៌ខាងលើនេះប្រែថាខ្ញុំព្រះករុណាសូមបូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទៀននិងធូបជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកដ៏មានគុណទាំងឡាយមានមាតាបិតាជាដើមផងដល់ខ្ញុំព្រះករុណាផងអស់កាលជាអង្វែងទៅហងបងប្អូនចំណាំនៅពាក្យសំខាន់ខ្លះទី1គឺពុទ្ធោប្រែថាព្រះពុទ្ធធម្មោប្រែថាព្រះធម៌សង្ឃោប្រែថាព្រះសង្ឃមេត្តាប្រែថាមាតាឬក៏ម៉ែបិតាប្រែថាបិតាឬក៏ឪពុកនៃសំខាន់នៅក្នុងព្រះធម៌នេះការបូជាសំដៅយកការប្រតិបត្តិគឺការបម្រើនៅមាតាបិតាការសិក្សានៅព្រះធម៌ហើយប្រតិបត្តិនៅក្នុងព្រះធម៌ធ្វើជាមនុស្សល្អកុំធ្វើនៅអំពើអាក្រក់ទើបបាននៅសេចក្តីសុខចឹងទេគ្រូសូមបញ្ចប់នៅវីដេអូត្រឹមនេះសន្យានឹងជួបបងប្អូននៅវីដេអូបន្តទៀតជូនពរបងប្អូនបាននៅពរទាំងឡាយ4ប្រការរបស់ព្រះសម្មាសម្ពុទ្ធគឺអាយុវណ្ណៈសុខៈពលៈជម្រាបលាបងប្អូនទាំងអស់គ្នា